សួរថាមគ្គមានុជាស្វាមីរបស់នាងទាំង4នាក់ដែរចុះហេតុអ្វីបានជាមានឈ្មោះប្រកាសថាសុជាមបតិជាស្វាមីរបស់នាងសុជាតាតែមួយប៉ុណ្ណោះកូនណាឆ្លើយឲ្យខ្លីមកអំពីសុជាតានឹងណប់ចិត្តជាងគេណាទៅណាប្រអិនយកតាមឲ្យស្តិពីក្រោយយល់អត់ហ្នឹងហើយអាហ្នឹងមកពីគេហៅឯងតាមពិតប្រអិននឹងប្តីរបស់នាងទាំង4ហ្នឹងហើយប៉ុន្តែទៅណាឃើញតែមួយហ្នឹងបានគេហៅទៅប្តីសុជាតានោះសុជាមបតិមកពីទៅណាមួយនឹងយកតាមរហូតពេញចិត្តជាងគេហើយដែលពេញចិត្តជាងគេហ្នឹងមកពីកំសត់ជាងគេហ្នឹងនាងទាំង3អើយកុំចំណែនអីព្រោះនាងទៅមកក្រោយយល់ទេហ្នឹងរឿងហ្នឹងអញ្ចេះពេលនាងហ្នឹងបំពេញកុសលជាពិសេសសិល5ហ្នឹងនៅមនុស្សហ្នឹងណាដែលបន្តបំពេញមិញណាណាបានកំណើតទេវតាបន្ទាប់ពីហ្នឹងមកប៉ុន្តែទៅកើតជាកូនស្ដេចអសុរទេវអសុរណាដែលយើងរៀននៅបាតភ្នំព្រះសម័យហ្នឹងប៉ុន្តែកំណើតជាទេវតាចន្តាវតឹងដែរហ្នឹងពេញកំមុំទៅទៅវាស្អាតអើយស្អាតទោះកើតមកវាកំមុំស្រាប់ឯណាមិនមែនពីតូចអីទេវតាហ្នឹងមានពិធីរើសប្តីអាត្មាធ្លាប់តែមើលរឿងចិនគេហៅថាប្រឡងក្បាច់គុណរើសកូនភាសាដល់នៅក្នុងកាពីនេះមានយូរណាស់ហើយចិនបែរវិធីតាមហ្នឹងឯងតាមមើលស្មានវាគេប្រឡងអញ្ចឹងចាញ់គេព្រោះប្រឡងស្មូតអីទៅថាសង្ឃឹមបន្តិចមែនទេណាប្រឡងវ័យគ្នាជាប់ដល់តែគេដាក់កម្មវិធីជ្រើសរើសអឺកូនភាសានេះអសុលកលោះកលោះនឹងត្រូវតែងខ្លួនមកគ្រប់គ្នាចង់ធ្វើជាប្តីរបស់នាងសុជាតាហ្នឹងប៉ុន្តែបនិស័យវាមិនមានចិត្តវាអត់ស្រឡាញ់សោះឃើញមុខកលោះកលោះដូចគ្មានជាតិនាងណាមើលទៅអត់ជាតិជោអីសោះហ្មងកុំថាឡើយដល់តែស្រឡឹងមើលថាចង់បានគ្រាន់តែដូចថាគ្រាន់តែចង់មើលមិនចង់ទៅវាមិនត្រូវពីព្រោះឧបនិស្ស័យនាងសំប្រហែលជាតិមកតាំងពីកុករហូតដល់ជាមនុស្សដែលរក្សាសិលពីរជាតិបន្តគ្នានោះគឺចង់ទៅជួបប្តីខ្លួនឯងនោះហើយដល់ឃើញប្រុសផ្សេងផ្សេងទៅទៅមិនថាមនុស្សទៅវាអន់ទេវតារៀងសង្ហាមិនក៏វាមិនត្រូវអត់អារម្មណ៍នឹងមានអារម្មណ៍ហើយក្មេងឡើយគេប្រើពាក្យថាមិនស៊ីអារម្មណ៍គេមានរឿងអីពិសេសបន្តិចគេដាក់គេថាមិនស៊ីអារម្មណ៍អត់អាត្មាមិនសូវយល់ដែរពាក្យគេនោះសកទេវរាជនឹងនៅមិននៅទៅមើលមើលហើយថាតើប្រពន្ធទី4អញទៅឯណាហើយចេះបានឃើញបដិសន្ធិជាកូនស្ដេចអសុរកំពុងរងចាំពួកនាងមកខ្លួនឯងវាមិនកើតទៅនឹងទៅទឹមសេះកន្ធប់សន្ធប់1000ប៉ុន្តែអឺមិនឲ្យកងពលនឹងចូលទៅទេខ្លាចគេដឹងទៅតែម្នាក់ឯងនិមិត្តធ្វើអសុរកចាស់ចាស់កាន់ឈើច្រត់ដើរអង្គុកអង្គុកទៅអីក្នុងអត្តកថាធម្មបទហ្នឹងដែលនិយាយពីចិត្តរបស់នាងសុជាតាហ្នឹងគ្រាន់តែក៏លេចឃើញអសុរកចាស់ហ្នឹងណានិយាយពីសេចក្តីស្នេហាហ្នឹងលោកប្រៀបថាដូចទឹកចំនួនស៊ូណាមីអញ្ចឹងអឺលោកថាស៊ូណាមីមានន័យថាទឹកចំនួនដែលគ្មានអីទប់បានអញ្ចឹងណាទឹកចំនួនដែលគ្មានអីទប់បានអញ្ចឹងបើមិនស៊ូណាមីស្អីចំនួនគឺសេចក្តីស្នេហាចំនួនផ្លូវចិត្តយល់ទេក៏ដៃនឹងឡឹងញោកបោះកម្រងផ្កាទៅចូលកអសល់កចាស់នឹងទៅ និយាយពីអសល់កន្លោះកន្លោះទៅពួកខ្មាស់គេអូយខ្មាស់ឯងឲ្យខំតែងខ្លួនសឹងអីទីបំផុតនាងនេះមកយកប្តីកាចាហើយខ្មាស់ផងខឹងទៀតខ្មាស់គ្រប់គ្នាពួកដាក់កតិកាអញ្ចឹងថាបើនរណាតែងខ្លួនមកនាងពេញចិត្តនរណាឲ្យបោះកម្រងផ្កាទៅពាក់លើនរនឹងដឹងតាសញ្ញោគ្នាគេសញ្ញោគ្នាដឹងគ្នាបាត់ហើយហ្នឹងហើយហ្នឹងហើយគេដឹងគ្នានិយាយពីចំនួនគឺសេចក្តីស្នេហាហ្នឹងលោកថាគ្មានអ្វីទប់បានឡើយយល់ទេអាត្មារាល់ថ្ងៃនេះវាមិនតន់ជន់មកចេះទប់បានហ្នឹងទៅជន់មកបែបបាក់តនុបហើយយ៉ាងដល់តែចឹងទៅក៏ចូលទៅ3នាងនឹងហោះវឹងទៅលើបានហោះវឹងទៅលើនិមិត្តធ្វើប្រអិនវិញថាយើងជាសកទេវរាជមិនមែនអសុលកចាស់ទេឯនោះផ្អើលឈូឆយីយើងចាញ់បោកសត្រូវរបស់យើងដេញតាមហ្មងហើយនោះហោះឲ្យ3មួយទៀតនោះអូយមិនធម្មតាទេហ្នឹងដល់ហើយបានទៅក្រៅទៅបានជិះរាជរថហ្នឹងសេះសន្ធប់1000ហ្នឹងនិយាយពីកក្រើកមេឃនិយាយពីកូនអ្នកកូនគ្រុឌយំស្មានតែមេឃបាក់ចូលអាសុលដេញតាមអីបសេះ1000នោះហ្នឹងប៉ុន្តែតាមអត់តាន់ទេទៅទៅទៅដល់ព្រំដែនចូលអត់ចោះមានកពែងមានស្អីមានរូបគ្រុឌរូបស្អីច្រើនពួកវិញចេះអសុលរត់វិញនេះចេះដល់ទៅទៅវាផ្អើលពួកនេះពួកគ្រុឌពួកអីច្រើនពេកចឹងទៅប្រអិនអាណិតសัตว์មកឲ្យសัตว์ផ្អើលអញ្ចឹងបកមកវិញបកវិញអត់តាមានគ្នាណាមានរាជរថតែឯងហ្នឹងមួយមេតល័យហ្នឹងហើយអសុលឃើញតែបកមកវិញអញ្ចឹងទៅប្រអិនបែបមានគ្នាមកអូយរត់មានបានច្បាំងណាលោកបកមកវិញវៀងផ្លូវកុំឲ្យចំមកកន្លែងសัตว์អីវានៅអញ្ចឹងទៅវាភ័យអីអញ្ចឹងហើយតាំងពីនោះមកនាងកំសត់ជាងគេសុំពួរពីប្រអិនហ្នឹងសុំបើបងទៅណាអូនសុំទៅដែរហើយសុំនៅចិត្តជាងគេពួរបែបមិនបានទៅលេងអូក្មេកទេទៅលេងត្រូវពនួងហ្នឹងហើយហ្នឹងហើយចាប់ពីនោះមកទៅណានាងសុជាតាទៅតាមអញ្ចឹងទៅក៏គេហៅថាសុជាមបតិប្តីនាងសុជាតាណារឿងវាចុះឯងណា។